សេចក្តីថ្លែងការណ៍របស់គណៈប្រតិភូកូរ៉េអំពីការសង្កេតការលើការបោះឆ្នោតសហភាពជាតិឆ្នាំ2013នៅកម្ពុជា1តាមការអញ្ជើញរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកបបនៃព្រះរាជាណាចក្រកម្ពុជាគណៈប្រតិភូនៃគណៈបកប្រជាធិបតេយ្យនៃសាធារណរដ្ឋកូរ៉េដែលដឹកនាំដោយអាដាមគឹមជីនភ្យូបានធ្វើទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជា ចាប់ពីថ្ងៃទី25ដល់ថ្ងៃទី29ខែកក្កដាដើម្បីសង្កេតការលើការបោះឆ្នោតសហភាពជាតិឆ្នាំ2013ដែលបានប្រព្រឹត្តទៅនៅថ្ងៃទី28ខែកក្កដាឆ្នាំ2013សមាជិកគណៈប្រតិភូរូមៀនសមាជិកសហភាពកូរ៉េអាដាមឈុងស៊ីខ្វុនអាដាមកាងជីជុនអាដាមឈូឆឹងស៊ីកនិងអាដាមយូនហ៊ូដុក2 គណៈប្រតិភូយើងទទួលបានការស្វាគមន៍យ៉ាងកក់ក្ដៅនៅកម្ពុជាយើងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះប្រជាជនកម្ពុជានិងជួនកោចបោះជាពិសេសជូនថ្នាក់ដឹកនាំនិងមន្ត្រីនៃគណៈបកនយោបាយសំខាន់សំខាន់ទាំង3គឺគណៈបកប្រជាជនកម្ពុជា CPP គណៈបកសង្គ្រោះជាតិ CNRP និងគណៈបកហ៊ុនសែនពេជ្រ3នៅក្នុងអំឡុងបំពេញបេសកកម្មចំនួន4ថ្ងៃ គណៈប្រតិភូបានចូលទៅទីតាំងខុសនាបោះឆ្នោតសំខាន់ៗបានជួបថ្នាក់ដឹកនាំកំពូលកំពូលនៃគណៈបកនយោបាយសំខាន់ៗទាំង3និងបានសង្កេតការនៅការិយាល័យបោះឆ្នោតនិងរាប់ស្លាកឆ្នោតជាច្រើនកន្លែងគណៈប្រតិភូក៏បានធ្វើការផ្លាស់ប្តូរយោបល់ជាមួយអ្នកសង្កេតការអន្តរជាតិនិងអ្នកការទូតនៅស្ថានទូតកូរ៉េប្រចាំនៅកម្ពុជាជាច្រើនរូបទៀត4 នៅពេលជួបជាមួយមន្ត្រីអ្នកគាំទ្រគណៈបកនៅមន្ត្រីពាក់ព័ន្ធជាច្រើនរូបនោះគណៈប្រតិភូទទួលស្គាល់ថានយោបាយក្នុងប្រទេសកម្ពុជាកំពុងស្ថិតនៅលើផ្លូវត្រូវពិសេសទៅរកលទ្ធិប្រជាធិបតេយ្យអ្នកសង្កេតការណ៍បោះឆ្នោតនៅបណ្ដាប្រទេសនិងអង្គការអន្តរជាតិនានាបានឯកភាពគ្នាថាដំណើរការបោះឆ្នោតនៅឆ្នាំ2013គឺមានស្ថិរភាពនិងសុកសន្តិភាពជាងដំណើរការបោះឆ្នោតនៅពេលកន្លងមក5 ដោយបានធ្វើទស្សនកិច្ចនិងបានធ្វើសកម្មលយុទ្ធនាការឃោសនាបោះឆ្នោតដែលធ្វើឡើងដោយគណៈបកសំខាន់សំខាន់ទាំងបីគណៈប្រតិភូមានទស្សនៈថាប្រជាជនកម្ពុជានិងគណៈបកនយោបាយទាំងអស់កំពុងតែធ្វើយុទ្ធនាការបោះឆ្នោតដោយសេរីសន្តិវិធីនិងគ្មានអំពើហិង្សាបើទោះបីជាមានការតវ៉ាខ្លះៗក៏ដោយជាពិសេស ការចូលរួមរបស់យុវជនដែលគូអោយកកសមគលគឺជាការធ្វើឲ្យកាន់តែប្រសើរឡើងនៅលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា6គណៈប្រតិភូបានសង្កេតឃើញថាបើទោះបីជាប្រទេសការលំបាកយ៉ាងណាក៏ដោយក៏កកជបបានខិតខំប្រឹងប្រែងអបពីលទ្ធិប្រជាធិបធ្វើយ៉ាងណាធានាថាដំណើរការបោះឆ្នោតនៅឆ្នាំ2013នេះមានភាពសេរីត្រឹមត្រូវនឹងកាន់តែប្រសើរឡើង7គណៈប្រតិភូស្នើសុំឲ្យគណៈបកនយោបាយទាំងអ ធ្វើការសហការចិត្តស្និទ្ធជាមួយគ្នាដើម្បីធ្វើឲ្យប្រទេសសម្រាប់បាននៅលាធិប្រជាធិបតេយ្យរួមទាំងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមតាមរយៈឯកភាពជាតិក្រោយការបោះឆ្នោត8ប្អាយលើកបដវិសោធនកម្មនៃការបោះឆ្នោតជាសកលចំនួន19លើកប្រជាជនកូរ៉េបានសម្ដែងគោរពតាមគោលការណ៍ជាសារពន្ធមួយគឺបើកមាត់ឲ្យធំនិងបិទកាបូបលុយឲ្យចិត្តធ្វើឲ្យសម្រាប់បាននៃការបោះឆ្នោតមួយប្រកបដោយសេរីនិងត្រឹមត្រូវយោងតាមគតិបណ្ឌិតនេះ គណៈប្រតិភូសូមផ្ដល់អនុសាសន៍ដើម្បីឲ្យការបោះឆ្នោតមួយប្រព្រឹត្តទៅប្រកបដោយសេរីនិងត្រឹមត្រូវនៅព្រះរាជាណាចក្រកម្ពុជានេះអ្នកកានអំណាចនិងគណៈបកនយោបាយទាំងអស់គូតែធ្វើការកែលម្អពិភពយុតិធធម៌នៃប្រព័ន្ធពលរដ្ឋនិងការປារປ្រាស់ពលរដ្ឋសង្គមធ្វើការកាត់បន្ថយចំណាយលើយុទ្ធនាការការកាត់បន្ថយចំណាយលើការប្រមូលផ្ដុំកម្លាំងមហាជនដែលជាការមិនចាំបាច់ នឹងធ្វើការកែតម្រង់បញ្ជីឈ្មោះបោះឆ្នោតដូចជាការប្រោរប្រព័ន្ធចូលឈ្មោះបោះឆ្នោតតាមរយៈបច្ចេកវិទ្យា9គណៈប្រតិភូសោមអះអាងជាថ្មីអំពីបំណងប្រាថ្នាដ៏ស្មោះស្ម័គ្ររបស់ខ្លួនថាសាធារណរដ្ឋកូរ៉េនិងព្រះរាជាណាចក្រកម្ពុជានឹងបន្តកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និតដើម្បីលើកតម្កើងផលប្រយោជន៍គ្នានិងវិបុលភាពរួមគ្នារវាងប្រទេសទាំងពីរ